តើអ្នកទាំងអស់គ្នាដឹងទេថាសត្វអង្គណាជាអ្នកព្រួយប្រាមកសាងប្រាសាទអង្គរវត្តមុនគេនោះគឺព្រះបាទសូរ្យវរ្ម័នទី2ព្រះមហាក្សត្រខ្មែរដែលព្រួយប្រាមសាងសង់ប្រាសាទអង្គរវត្តដ៏ល្អឯកគ្មានពីរលើលោកសូមប្រិយមិត្តទាំងអស់គ្នាមេត្តាជួយ Subscribe Channel YouTube មរតកខ្មែរម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបែបប្រវត្តិសាស្ត្របន្តទៀតសូមអរគុណព្រះមហាក្សត្រខ្មែរមួយព្រះអង្គដែលជាអ្នកព្រួយប្រាមសំណង់ស្ថាបត្យកម្មដ៏ល្បីល្បាញនិងជានិមិត្តរូបនៃប្រទេសកម្ពុជាគឺព្រះបាទសូរ្យវរ្ម័នទី2ព្រះអង្គឡើងគ្រងរាជ្យនៅដើមសតវត្សទី12ព្រះបាទសូរ្យវរ្ម័នទី2គឺជាព្រះមហាក្សត្រខ្មែរនាសម័យអង្គរដ៏ល្បីល្បាញមួយព្រះអង្គស្នាមប្រហោះដ៏សំខាន់ជាងគេក្នុងរាជ្យរបស់ព្រះអង្គគឺការដឹកនាំស្ថាបនាប្រាសាទអង្គរវត្តដ៏ល្អឯកគ្មានពីរនៅលើពិភពលោកយើងនេះមុនពេលព្រះអង្គឡើងគ្រងរាជ្យសម្បត្តិប្រទេសកម្ពុជាមានព្រះរាជាពីរព្រះអង្គគ្រងរាជ្យក្នុងពេលតែមួយព្រះអង្គសោយរាជ្យសម្បត្តិនៅរាជធានីអង្គរមានព្រះនាមថាព្រះបាទនរិន្ទ្រន្តវរ្ម័នដែលឡើងសោយរាជ្យស្របច្បាប់បន្តពីព្រះបាទហសវរ្ម័នទី3មួយព្រះអង្គទៀតព្រះនាមព្រះបាទធរណិន្ទ្រវរ្ម័នទី1ដែលទ្រង់សោយរាជ្យសម្បត្តិបន្តពីព្រះនាមរបស់ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី8នៅរាជធានីមហន្តរបុរៈដែលសពថ្ងៃស្ថិតនៅភាគខាងលិចនៃប្រទេសព្រះបាទធរណិន្ទ្រវរ្ម័នទី1ទ្រង់ឡើងសោយរាជ្យនៅឆ្នាំ1107ហើយទ្រង់ចូលទីវង្គតតឆ្នាំ1112នៃគ្រិស្តសករាជអ្នកដែលធ្វើគុតព្រះបាទធរណិន្ទ្រវរ្ម័នទី1ដើម្បីដណ្ដើមរាជ្យនោះគឺព្រះបាទសូរ្យវរ្ម័នទី2ដែលជាចៅក្មួយរបស់ព្រះអង្គនោះឯងដំបូងឡើយព្រះបាទសូរ្យវរ្ម័នទី2ធ្វើគុតព្រះបាទធរណិន្ទ្រវរ្ម័នទី1ដែលត្រូវជាឪពុកមាររបស់ខ្លួនបន្ទាប់មកទៀតព្រះអង្គក៏បានលើកទ័ពទៅច្បាំងជាមួយនឹងព្រះបាទនរិន្ទ្រវរ្ម័នព្រះរាជាដែលសោយរាជ្យនៅរាជធានីអង្គរហើយធ្វើគុតព្រះអង្គបានទៀតការធ្វើគុតព្រះរាជាទាំងពីរព្រះអង្គដែលចែកដីគ្នាគ្រងរាជ្យនៅកម្ពុជាក្នុងពេលតែមួយនោះបានធ្វើឲ្យព្រះបាទសូរ្យវរ្ម័នទី2អាចបង្រួបបង្រួមនគរខ្មែរឲ្យទៅជានគរតែមួយឡើងវិញបានក្រោយពីបានធ្វើគុតព្រះរាជាទាំងពីរព្រះអង្គបានហើយព្រះអង្គក៏ទ្រង់ឡើងសោយរាជ្យនៅរាជធានីអង្គរពិធីរាជាពិសេសក្នុងការឡើងគ្រងរាជ្យនោះត្រូវបានរៀបចំឡើងដោយព្រះរាជគ្រូព្រាហ្មណ៍បរហិតទិវាករៈបណ្ឌិតដដែលលុះទ្រង់បានឡើងសោយរាជ្យហើយព្រះអង្គទ្រង់បានភ្ជាប់ចំណងមិត្តភាពជាមួយនឹងប្រទេសចិនឡើងវិញហើយព្រះអង្គបានបញ្ជូនគណៈបេសកកម្មការទូត2ទៅប្រទេសចិនគឺមួយនៅឆ្នាំ1116និងមួយទៀតនៅឆ្នាំ1120នៃគ្រិស្តសករាជព្រះបាទសូរ្យវរ្ម័នទី2ជាស្ដេចសឹកដ៏អង់អាចក្លាហានព្រះអង្គបានធ្វើសង្គ្រាមជាញឹកញាប់ហើយបានចម្បាំងច្បាំងជាច្រើនលើកជាច្រើនសារជាមួយនឹងប្រទេសចម្ប៉ាដែលបានបញ្ជូនទ័ពមកឈ្លានពាននៅលើទឹកដីខ្មែរតាំងពីមុនរាជ្យរបស់ព្រះអង្គគឺពេលដែលប្រទេសបែកបាក់គ្នាហើយមានស្ដេចសោយរាជ្យដល់តែ2ក្នុងពេលតែមួយនោះសង្គ្រាមជាមួយប្រទេសចម្ប៉ានោះបានទទួលជោគជ័យហើយខ្មែរបានកាន់កាប់នៅរាជធានីវិជ័យពីឆ្នាំ1145ដល់ឆ្នាំ1149ហើយដាក់បញ្ជូនប្អូនថ្លៃរបស់ព្រះអង្គឈ្មោះមហន្តរទេវៈឲ្យបានសោយរាជ្យនៅទីនោះផងដែរច្បាំងនឹងពួកយួនដៃវៀតដែលចេះតែខុបខិតគាំទ្រពួកក្បត់ហើយអនុញ្ញាតឲ្យពួកនេះជ្រកកំផងច្បាំងនឹងសัตว์បូរីថៃដែលក្រោកបះបោរនៅវាលទំនាបលើទន្លេមេណាផងហើយច្បាំងជាមួយពួកមននៅហរិពុញ្ជ័យថែមទៀតផងដោយសារព្រះអង្គជាស្ដេចសឹកដ៏អង់អាចក្លាំងហានដ៏ពូកែទើបព្រះចៅក្រុងចិនថ្វាយព្រះឋានន្តរនាមថាកិនពីវប៉ិនជេងដែលប្រហែលជាត្រូវនឹងពាក្យខ្មែរថាកំរងតេងនោះឯងក្នុងរជ្ជកាលរបស់ព្រះអង្គប្រទេសខ្មែរមានវិសាលភាពធំទូលាយណាស់គឺខាងជើងទល់នឹងប្រទេសចិនខាងត្បូងទល់នឹងសមុទ្រចិនគឺពីគូថារ៉ាបច្ចុប្បន្នយ៉ាងត្រាងក្នុងប្រទេសវៀតណាមរហូតដល់ឈូងសមុទ្របានដុងនៅប្រទេសម៉ាឡេស៊ីខាងលិចទល់នឹងប្រទេសភូមាហើយព្រំប្រទល់ខាងកើតទល់នឹងប្រទេសចម្ប៉ាម្យ៉ាងទៀតព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ជាមគ្គុទ្ទេសក៍ដ៏ពូកែឆ្លាតវាងវៃក្នុងការដឹកនាំប្រទេសជាតិ
ព្រះអង្គជាព្រះមហាក្សត្រខ្មែរដំបូងបំផុតដែលមានជំនឿស៊ប់លើសាសនាព្រាហ្មណ៍គណៈព្រាហ្មណ៍ព្រះវិស្ណុដែលក្នុងសម័យនោះមានប្រជាប្រិយធំធេងនៅក្នុងប្រទេសឥណ្ឌាផងនិងនៅកោះជ្វាផងព្រះអង្គបានលើកដំកើងសាសនាព្រាហ្មណ៍គណៈវិស្ណុនោះឲ្យទៅជាសាសនារបស់រដ្ឋនៅក្នុងរាជរបស់ព្រះអង្គបដិមាតំណាងព្រះរាជាដែលគេតម្កល់នៅក្នុងប្រាសាទធំលែងជាសិវលិង្គរបស់ព្រះឥសូរទៀតហើយតែជាព្រះវិស្ណុបដិមាវិញខាងវិស័យសំណង់ព្រះបាទសូរ្យបរម័នទី2ទ្រង់ជាព្រះមហាក្សត្រខ្មែរមួយព្រះអង្គដែលមានស្នាមព្រះហស្ថយ៉ាងច្រើនសម្បើមដោយព្រះអង្គបានបន្តស្ថាបនាប្រាសាទដូចជាប្រាសាទភ្នំជីសូរប្រាសាទភ្នំសណ្ដកប្រាសាទវត្តភូនិងប្រាសាទព្រះវិហារឯសំណង់ថ្មីមានដូចជាប្រាសាទពិធូប្រាសាទចៅសាយទេវតាប្រាសាទធម្មនន្តប្រាសាទបន្ទាយសម្រែនិងប្រាសាទអង្គរវត្តដែលជាស្នាដៃដ៏ល្អប្រណិតនៃសិល្បៈខ្មែរហើយដែលគេចាត់ទុកថាជាសំណង់ស្ថាបនាសាសនាដ៏ធំមួយដ៏សម្បើមនៅលើពិភពលោកប្រាសាទអង្គរវត្តជាទីដែលគេតម្កល់ព្រះបដិមាព្រះវិស្ណុនិងក៏ប្រហែលជាទីកន្លែងដែលគេបញ្ចុះព្រះធាតុរបស់ព្រះអង្គក្នុងពេលដែលព្រះអង្គសោយទីវង្គតតទៅនោះសូមប្រិយមិត្តទាំងអស់គ្នាមេត្តាជួយ Subscribe Channel YouTube មរតកខ្មែរម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបែបប្រវត្តិសាស្ត្របន្តទៀតសូមអរគុណ